ទស្សនិកជនជាទីមេត្រីសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាក្នុងជីវិតនយោបាយសម្តេចបានបំបីឯកតាកម្មចំនួន 3ការថ្លែងបែបនេះរបស់សម្តេចគឺត្រូវបានធ្វើឡើងក្នុងឱកាសអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សញ្ញាបត្រជូនករុសិស្សករុនិស្សិតនិងបុគ្គលិកអប់រំជាង 2000នាក់នៅព្រឹកថ្ងៃទី 25ខែមេសាឆ្នាំ 2023នៅវិទ្យាស្ថានជាតិអប់រំសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាក្នុងជីវិតនយោបាយសម្តេចបានបំបីឯកតាកម្មចំនួន 3ក្នុងនោះរួមមានរដ្ឋមន្ត្រីការបរទេសក្មេងជាងគេនាយករដ្ឋមន្ត្រីក្មេងជាងគេនិងនាយករដ្ឋមន្ត្រីដែលធ្វើយូរជាងគេលើពិភពលោកការថ្លែងបែបនេះរបស់សម្តេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចបានអញ្ជើញជាអធិបតីភ
នៅវិជាស្ថានជាតិអប់រំសម្តេចតេជោហ៊ុនសែនបានឲ្យដឹងថាសម្រាប់ដំណើរការប្រទេសជាតិគ្មានអ្វីកន្លងផុតសម្តេចនោះទេព្រោះសម្តេចបានធ្វើការក្នុងរដ្ឋាភិបាលនិងការអំណាចក្នុងជួររដ្ឋាភិបាលមិនដាច់រយៈចាប់តាំងពីថ្ងៃទី8ខែមករាឆ្នាំ1949រហូតមកដល់បច្ចុប្បន្ននេះ តាមតាំងពីរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីនិងទទួលតំណែងជានាយករដ្ឋមន្ត្រីជាង35ឆ្នាំបូករួមទាំងទទួលតំណែងជារដ្ឋមន្ត្រីនិងឧបនាយករដ្ឋមន្ត្រីគឺមានរយៈពេលជាង40ឆ្នាំដូច្នេះនៅលើពិភពលោកមិនមានករណីបែបនេះនោះទេសម្តេចតេជោហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះថាពួកខ្ញុំវាស្ថិតនៅក្នុងគេហៅថាគ្រប់ឆ្លងកាត់គ្រប់សភាពដំណាក់ការឆ្លងកាត់គ្រប់សភាពការ នឹងឆ្លងកាត់គ្រប់ហេតុការណ៍និយាយតាមអំពីខ្ញុំគ្មានអ្វីដែលកន្លងផុតជាមួយនឹងព្រោះខ្ញុំកាន់អំណាចធ្វើក្នុងរដ្ឋាភិបាលមិនដាច់រយៈតាំងពីថ្ងៃ8ខែមករាឆ្នាំ1979រហូតមកដល់ម៉ោងនេះខ្ញុំអត់មានដាច់រយៈសូម្បីតែបន្តិចពីរដ្ឋមន្ត្រីពីឧបនាយករដ្ឋមន្ត្រីនិងជានាយករដ្ឋមន្ត្រី ជានាយករដ្ឋមន្ត្រីជាង48ឆ្នាំបូកទាំងរដ្ឋមន្ត្រីទាំងអបនាយករដ្ឋមន្ត្រីជាង45ឆ្នាំគឺនៅលើពិភពលោកមិនមានអាការណីបែបនេះទេហោះហើយចប់ហើយដូចខ្ញុំនិយាយចឹងខ្ញុំបានប្របែកឯកតកម្មរហូតដល់3យោ ឯកតកម្មទី1ជារដ្ឋមន្ត្រីការបរទេសដែលក្មេងជាងគេលើពិភពលោកណាហើយឯកតកម្មទី2គឺជានាយករដ្ឋមន្ត្រីដែលក្មេងជាងគេលើពិភពលោកអានេះបាទដល់ឯកតកម្មទី3គឺនាយករដ្ឋមន្ត្រីដែលធ្វើបានយូរជាងគេនៅលើពិភពលោកបាទអ្នកដែលចង់ធ្វើនាយករដ្ឋមន្ត្រីវា ថាវាតឹងទ្រូងចង្អប់ហើយតែស្ដាប់ទៅគេផ្សាយផ្ទាល់ចេញពីនេះលោកឯងមើលក៏មើលទៅມັນមើលទេគឺស្រេចតែអស់លោកឯងទៅអានឹងរឿងព្រោះបើណែចង់មើលបើចិត្តសឿងណាស់ក៏មើលហ្នឹងឧទាហរណ៍រឿងកំពុងតែប្រចាំដល់ភាគទី 5ណែណាហ៊ានមើលហ៊ានតិចទៀនណែអញអត់ណាខំប្រកាច់មើលទៅអីមកតិចទៀនរឿងរបស់គេហើយគេសុំថតមិនមែនតិចទេណាគេសុំថតក្រុមហ៊ុនបរទេសរហូតដល់2មកសុំថតតតងរឿងរបស់ខ្ញុំតែខ្ញុំមិនអោហើយបងប្អូនប្រជាពលរដ្ឋស្នើសុំចង់ឲ្យអាដែងលខោននិយាយភាគនិទាន ទៅជារឿងភាពយន្តឥឡូវគេទៅណាប្រចាំដល់ភាគទី19ណាភាគទី19ណាអញ្ចឹងដល់តែយើងគាត់ទៅធ្វើប៉ុណ្ណឹងវាក៏ជាយើងដែរអញ្ចឹងបើចិត្តស្ងប់ក៏មើលវើយក៏មើលអ្នកណាមើលនៅក្នុងស្អុយភ្នែកក៏មើលប៉ុន្តែមានអ្នក
ជាមួយគ្នានេះដែរសម្តេចតេជោហ៊ុនសែនបានលើកឡើងថាអ្នកដែលចង់ដណ្ដើមធ្វើជានាយករដ្ឋមន្ត្រីពីសម្តេចគឺតាំងទ្រង់ស្ទើរចង់ងាប់ទៅហើយជាសច្ចភាពមិនអាចប្រកែកបានប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនរយៈពេល